មៀបសួរតាយាយមៀបសួរបងប្អូនមកជុំគ្នាណែមកយើងរួមលេងរួមមកយើងរួមលេងឡើងរួមមកយើងរួមលេងរួមលេងមកជុំគ្នាណែតោះយើងរួមលេងយើងរួមអបអរឆ្នាំថ្មីយើងរួមទាំងប្រុសទាំងស្រីរួមបានទាំងតាទាំងយាយបងអូខ្មែរយើងដែរនោះនៅថៃនៅកូរ៉េឬនៅជប៉ុនក្តីរួមទៅកុំនៅចាំអីទោះចិត្តឬឆ្ងាយមិនស្វ័យរួមទៅកុំភ័យរួមបែកក្រងោចាំអីចាំអីដាក់ទៅចាំអីចាំអីដាក់ទៅចាំអីចាំអីរួមទៅរួមទៅកុំភ័យរួមបែកក្រងោចាំអីចាំអីដាក់ទៅចាំអីចាំអីដាក់ទៅចាំអីចាំអីរួមទៅរួមទៅកុំភ័យរួមបែកក្រងោយើងរួមបែកក្រងោយើងរួមបែកក្រងោយើងរួមបែកក្រងោទូទាំងកលោមកបែកក្រងោយើងរួមបែកក្រងោយើងរួមបែកក្រងោយើងរួមបែកក្រងោឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច